ខ្មែរយើងត្រូវយកបិចយកសភៅមកកត់ណាកត់ក្បួនខ្នាតទាំងអស់ក្បួនទាយយាមកលាក្បួនទស្សទាយក្បួនយាមកម្លាំងថ្ងៃកម្លាំងម៉ោងកម្លាំងពេលវេលានៅក្នុងការដើរយាមការក្បួនរៀបទិសទំនេករៀបកន្លែងស្នាក់នៅកន្លែងគេងកន្លែងធ្វើការអីហ្នឹងគឺត្រូវតែមានឲ្យបានត្រឹមត្រូវហ្នឹងហើយសម្រាប់នៅពេលនេះនិយាយពីថ្ងៃពុធហ្នឹងហើយតើថ្ងៃពុធយាមដែលត្រូវដើរហ្នឹងចាស់បុរាណលោកឲ្យដើរយ៉ាងម៉េចហ្នឹងហើយយាមថ្ងៃពុធនេះបើសិនជាយាមព្រឹកទទួលល្ងាចគឺគេថាយាមព្រៀងហ្នឹងហើយដើរបានយាមព្រៀងហ្នឹងគឺម៉ោង6 AM ទៅដល់ម៉ោង7:20 នាទី AM ហ្នឹងហើយយាមពន្លឺតូចហ្នឹងគឺអាចដើរបាននៅចន្លោះម៉ោង8:40 AM ទៅដល់ម៉ោង10 AM ណាហ្នឹងហើយនឹងយាមថ្ងៃត្រង់ហ្នឹងគឺអាចដើរបាននៅចន្លោះម៉ោង11:20 នាទី AM ទៅដល់ម៉ោង12:40 PM ហ្នឹងហើយសម្រាប់យាមល្ងាចចាស់បុរាណលោកឲ្យយកម៉ោង3:20 PM ទៅដល់ម៉ោង4:40 PM ហ្នឹងយាមល្ងាចណាហ្នឹងហើយសម្រាប់យាមប្រលប់វិញគឺចាស់បុរាណលោកឲ្យដើរពីចន្លោះម៉ោង4:40 PM ទៅដល់ម៉ោង6 PM នឹងល្ងាចហ្នឹងហើយសម្រាប់ថ្ងៃពុធនេះដែរបើសិនជានិយាយពីយាមយប់គឺអាចដើរបាននៅយាមប្រលប់ធំនេះចន្លោះម៉ោង6 PM ទៅដល់ម៉ោង7:20 PM ហ្នឹងហើយគេយាមប្រលប់ធំហើយយាមយន្តកូនងាមួយទៀតគឺនៅចន្លោះម៉ោង7:20 នាទី PM ទៅដល់ម៉ោង8:40 PM ដូចគ្នាណាហ្នឹងហើយហើយនឹងយាមអាត្រៀតនៅចន្លោះម៉ោង11:20 នាទី PM ទៅដល់ម៉ោង12:40 AM ហ្នឹងហើយនឹងយាមទៀបភ្លឺគឺនៅចន្លោះម៉ោង2 AM ទៅដល់ម៉ោង3:20 នាទី AM ទៀបភ្លឺនឹងយាមថ្ងៃចិត្តរះហ្នឹងគឺចន្លោះម៉ោង4:40 AM ទៅដល់ម៉ោង6 AM ថ្ងៃចិត្តរះមានន័យព្រលឹមណាហ្នឹងហើយអញ្ចឹងសម្រាប់ថ្ងៃពុធនេះយើងត្រូវដើរត្រូវទៅតាមក្បួនកម្លាំងយាមថ្ងៃនេះហ្នឹងហើយអញ្ចឹងនេះគឺជាយាមលំអិតណាហ្នឹងហើយតើតើនឹងថ្ងៃពុធ